បាទសួស្តីបងប្អូនអរគុណដែលមានជាមួយនឹងតាមពលគ្រឿងប៉ុណ្ណាបាទតាមពលមកគ្រឿងវិលាសស្អាតតែម្ដងហើយទៅទិញទៅយកទៅប្រើប្រាស់ហើយទៅទិញទៅបាទយកទៅជិះយកទ្រសីបានតែម្ដងបាទជាមួយនឹងកំបីបាទទៅវិលាសស្អាតទៅក្នុងម៉ាស៊ីនច្រើនបាទក៏សតហើយប៉ុណ្ណាបាទកណ្ដាររួមឡើងឆេឆេឆេខ្ញុំឡើងខ្ញុំឡើងខ្ញុំឡើងប៉ុណ្ណាបាទជុំនឹងជាមួយកំណត់យូមានតែមួយគ្រឿងទេបាទចង់បានយកទៅប្រើប្រាស់ហើយប៉ុ
ចំនួនគឺមានកំណត់យូរយូរមានតែមួយគ្រឿងទេបាទចង់បានយកទៅប្រើប្រាស់គឺមិនខំនឹងឡើងពុនយើងបាទចឹងដែររួចរាល់ឡើងពុនណាបាទរួចរាល់ឡើងពុនណាបាទរួចរាល់ឡើងខ្ញាប់ឡើងពុនណាបាទចំនួនគឺមានកំណត់យូរយូរមានតែមួយគ្រឿងទេបាទចង់បានយកទៅប្រើប្រាស់គឺមិនខំនឹងឡើងពុនយើងបាទចឹងដែររួចរាល់ឡើងពុនណាបាទរួចរាល់ឡើងខ្ញាប់ឡើងពុនណាបាទចំនួនគឺមានកំណត់យូរយូរមានតែមួយគ្រឿងទេបាទចង់បានយកទៅប្រើប្រាស់ពុនយើង ຄົມເພັດຕະນະຕະນົງຫມົກບາດຈຸມຸເລດນັ້ນຈະນ້ອງຈື່ງບາດຕຶງປີພອນບາດປະເພດລ້ານສະອາດຂອງພຸ້ນນະບາດປະເພດລ້ານສະອາດໃນຕຶງຕົກບາດຈະຕະປາປາແຕ່ມດອງສໍາລັບບ້ອງບ້ອນລົດຕັກຊີຈະຕະດັກບາດຄືມັນຄອມນ້ອງຫຼາຍພຸ້ນນະບາດມັນຄອມນ້ອງຫຼາຍຊຸມມືນັ້ນສໍາຍັງ 15 ក្អីបើយើងនេះដែរបាទបងប្អូនបាទចឹងដែររួចរាល់ឡើងបាទចំនួនគឺមានកំណត់យូរមានតែមួយគ្រឿងទេហើយតម្លៃនៃឡានដាក់នៅនឹងចំណងជើងក្រុមវីដេអូបងប្អូនកំពុងទទួលសាសនាចង់បានយកទៅប្រើប្រាស់បាទគឺមិនខំឡើងឡើយជាមួយនឹងសាំយ៉ុងដល់5ក្អីបើយើងនេះដែរឯកសារគ្រប់ឆ្នាំនៅស៊ីនឆឿនសិនប្រអប់លេខ M សិនចាក់ងារជើងក្រុមហាប់ណែនល្អនៅទៅតេងតោយកទៅប្រើប្រាស់បានតែម្ដងជាមួយនឹងសាំយ៉ុងយើងនេះដែរបាទចង់បានអាចទៅអ